ស៊ីជឿអានមិនក៏លោកនៅទីនេះ ចាំងជាងអូនដឹងទេថាបងបារម្ភពីអូនប៉ុណ្ណាបងខលតែអូនច្រើនដងអូនមិនលើកសោះហើយបើកុំតែបងឆែកមើលកាមេរ៉ាសុវត្ថិភាពបងមិនដឹងថាអូនត្រូវគេចាប់ចំណិតទេដូច្នេះទើបបងតាមមកដល់ទីនេះមកឲ្យបងមើលមើលអូនមានត្រូវរបួស ខ្ញុំ ទេ មិនអីទេខ្ញុំនៅល្អអនតាសំណាងហើយមានគាត់ជួយខ្ញុំ អញ្ចឹងតើអាចប្រហែលជាគេនឹងរៀបកម្រងចាប់ចំណិតអូនដែរមែនទេ មិននឹងអាចទៅ ណែអេអេអូនមើលចុះអូនចាប់ទៅคล้ายៗទេហ៎ កៅស៊ូហ៎គូស៊ឺអ៊ីទាំងនេះលោកជាអ្នករៀបចំមែនទេ ប្រកាសជាអត់ហើយខ្ញុំមិនអាចជាមនុស្សប្រភេទហ្នឹងទៅស្គាល់មុខមាត់តែមិនស្គាល់ចិត្តថាមិនត្រូវលោកជាមនុស្សប្រភេទប្រុសកាកសំណល់មិនដកចិត្តដើម្បីបានការចាប់អារម្មណ៍ល្អពីអូនក៏រកអ្នកសម្ដែងប្រមាណអ្នកមកហើយសរសេរ script អន់អន់ហើយឲ្យពួកគេសម្ដែងអន់អន់តាពិតមែនដែរឬទេឯង លោកបែរជាកុហកខ្ញុំ អត់ទេខ្ញុំ ឈប់ប្រកែកទៅខ្ញុំចេះគិតហើយ អេអ่ะចាចាងចាចាងคล้ายคล้ายយើងទុកពេលឯង3ថ្ងៃយកលេខកូដទូសម្ងាត់នៅក្នុងបន្ទប់សិភើជាងចាវមិនចឹង200លានរបស់ឯងកុំចង់បានឲ្យសោះបាទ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 ហីព្រិះផ្ដាស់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 ហីលោកឆាត់ធ្វើឲ្យជាងចាស់ស្លាយខ្ញុំបានលឿនបន្តិចទៅលោកទៅរួចដែរឬអត់អាយ៉ាខ្ញុំមានមធ្យោបាយស្អីទៅមធ្យោបាយដែលគួរប្រើនោះប្រើអស់ហើយលើកលែងតែលើកលែងតែស្អីណែលោកមិនចេះយុទ្ធសាស្ត្រផ្សេងទៀតទេមែនទេមានគឺមានហើយប៉ុន្តែនោះជាវិជាហាមឃាត់បើត្រូវដឹងឋានទេវតារបស់ខ្ញុំប្រកាសជាត្រូវបំផ្លាញខ្ទេចអស់ហើយលោកមិនចង់បានយន្តទេវតាគ្រួសារខ្ញុំទេហ៎ក៏បានក្រោយពេលជោគជ័យលោកត្រូវតែប្រគល់យន្តទេវតានោះឲ្យខ្ញុំទុកចិត្តចុះខ្ញុំនិយាយថាបានគឺបានហើយល្អខ្ចីកម្លាំងបង្ក្រាបសត្រូវលុបលាងទោសពន្លឺល្អឆាប់មកហ៊ិចឆ្លៀតពេលនេះទន្ទិញឈ្មោះជាងចៅទៅជាងចៅជាងចៅជាងចៅ ជឿអានជឿអានខ្ញុំជារបស់លោកហើយខ្ញុំនឹងនៅជាមួយលោកជារៀងរហូតជឿអានលោកប្រាប់ថាលោកចង់ដណ្ដឹងខ្ញុំនៅយកជាការពិតទេ ចំពោះអូនមានប្រសិទ្ធភាពរហូត ជឿអានពួកយើងរៀបការទៅ អេថតបែបបុរាណសិក្សាបន្តិចទៅអឺទៀនទៀនណាតើអញទាឈុតដែរឬអត់ពួកគេទាំងពីរនាក់ពិតជាបង្ហាញខ្លួននៅទីនេះពិតមែនណា ຕົកចិត្តចោះទាឈុតជាងផាន់ទេទៅទៀតវិជាតួទេរបស់ខ្ញុំមិនដែលខុសទេអ្នកសម្ដែងពីរអ្នកនោះប្រកាសជានៅម្ដុំម្ដុំនេះ សួស្តីថតបែបបុរាណថកែស៊ីហេអូថកែស៊ីមានការងារទៀតហើយពួកឯងទាំងពីរនាក់ពិតជានៅទីនេះមែនពិតជាស៊ីជឿអានលេខល្បិចមែនពេលនេះខ្ញុំយកភ័ស្តុតាងទៅឲ្យចាងចៅចាំមើលគេប្រកែកយ៉ាងម៉េចទៀត ខ្ញុំចាប់ផ្ដើមចង់ឃើញហើយ តោះចាងចៅចាងចៅពួកឯងកំពុងធ្វើអី សួស្តីគូសឺអ៊ីបីថ្ងៃក្រោយពួកយើងភ្ជាប់ពាក្យហើយស្វាគមន៍លោកមកចូលរួម ថាម៉េចចាងចៅនាងប្រកាសហើយហ៎យ៉ាងម៉េចឯងចង់ស្ដាប់ម្ដងទៀតដែរទេមិនបាច់ទេខ្ញុំជូនពរនាងមានសុភមង្គល ឈប់សង្ឃឹមទៅគេចិត្តស៊ីការហើយដឹងទេអា មែនហើយគេចិត្តស៊ីការហើយតើខ្ញុំធ្វើអីបានទៅហ៎ក្រែងនេះគឺជាគុជដែលគេដណ្ដើមខ្ញុំកាលពីឆ្នាំនោះតា គុជនេះគឺមនុស្សដែលខ្ញុំស្រឡាញ់ជូនខ្ញុំខ្ញុំពាក់វាយូរហើយ ការពិតនាងពិតជាក្មេងស្រីម្នាក់នោះពិតមែនគឺស៊ីជឿអានបន្លំធ្វើជាខ្ញុំ លោកកំពុងនិយាយអីហ្នឹង ទៀនទៀនស៊ីជឿអានម្នាក់នេះមានបញ្ហាខ្ញុំត្រូវការឲ្យជួយខ្ញុំ